អត់មានអ្នកកណា អូនៅលើផ្លូវសាធារណៈខ្ញុំមានសិទ្ធបង បាទបាទបងខ្ញុំខ្ញុំអត់ បងប៉ះគ្នាក្នុងផ្ទះខ្ញុំមានសិទ្ធទេ អត់ប៉ះទេមិញអត់ប៉ះទេគាត់វាយឡានខ្ញុំ ឥឡូវរឿងហ្នឹងខ្លាចទៅជាហឹងខ្លាចជាហឹង្សាវិញហី បាទអត់ទេមែនពេលបងវាយឡានខ្ញុំខ្ញុំថាបងវាយធ្វើអីប្រាប់ខ្ញុំទៅខ្ញុំស្រែកប្រាប់នំប៉័ងទេមែនអត់មិញ គេសាក់សៃតាមផ្លូវគេឃើញគេថាមកគេគាត់វាយ បាទសូមគោរពនឹងជំរាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពបាទគណៈពេលដែរគឺមានករណីគ្រោះថ្នាក់ចរាចរណ៍មួយខ្លាចទៅជាហឹង្សាដោយករណីគ្រោះថ្នាក់ចរាចរណ៍នេះផងដែរគឺបណ្ដាលឲ្យបងស្រីម្នាក់ដែល3កូននេះហ្នឹងគឺគាត់ថាមានរបួសត្រង់ផ្នែកខាងមុខរបស់គាត់នឹងប្រិយមិត្តបាទហើយមុននេះផងដែរគឺមានការបកែកគ្នាខ្លាំងមែនទែនដោយខ្ញុំផ្ទាល់តែម្ដងខ្ញុំបាទចោះមកជួយសម្របសម្រួលគាត់ដែរតែគាត់អត់បាទមានការបាទដោយសារតែគាត់និយាយហឹង្សានេះខ្លាំងពេកប្រិមិត្តបាទនេះផងដែរគឺរថយន្តរបស់គាត់គឺបាទជារថយន្តកូឡាបាទគឺពាក់ស្លាកលេខភ្នំពេញបាទ 2AB 09និង59បាទភ្នំពេញ 2AB 09និង59បាទឥឡូវឃើញហើយថាបាទករណីគ្រោះចរាចរណ៍នេះផងដែរឥឡូវនេះផងដែរគឺកំពុងតែមានការកកស្ទះបន្តិចហើយដោយសារតែមានករណីចរាចរណ៍គឺប្រិមិត្តគឺដោយសារតែគាត់ចតរថយន្តនេះគឺរៀងប្រឆាជាមួយផ្លូវគាត់អត់ថោគៀនហើយមួយវិញទៀតពេលដែលម៉ូតូបងប្រុសគាត់មកពីក្រោយដោយសារតែគាត់មានកូនទូចទៀតគាត់មានកូនទូចដូច្នេះហើយគាត់បាទគាត់ពិបាកនឹងការទប់លំនឹងម៉ូតូក៏គាត់គោះបាទគោះអាគូតក្រោយនៃរថយន្តក៏គាត់មិនព្រមផងដែរបាទហើយករណីគាត់ឲ្យចរាចរណ៍នេះផងដែរបាទគឺនៅចិត្តនឹងផ្សារដើមកតែម្ដងដែលស្ថិតក្នុងសង្កាត់បឹងសាឡាងខណ្ឌទូករាជធានីភ្នំពេញ បងឯងមកឈប់ឲ្យឈប់ទេខ្ញុំត្រូវហើយនំប៉័ងណបើតែបងឯងទៅផ្ទះឡប់អី បងស្រីអាចជឿ ប្រពន្ធបងឯងហ្នឹងក៏ខ្លាំងដែរគេតបានធ្វើឲ្យមកផ្ទះណៃគេមិនដែរទេឡើង ណាចោលមុខគ្នាទៅវិញមកទេ អត់មានទេខ្ញុំមិនតបានចោលដល់តែគាត់វិញ បងអត់មាន អត់មានចោលដល់គេណាវិញឯង បងអាចជឿបានទេបង គាត់ បាទឥឡូវប្រិមិត្តមានវត្តមានបងសមត្ថកិច្ចគឺបានមកដល់ហើយបាទបងបងស្រីសូមបញ្ជាក់នេះថាដំបងយ៉ាងម៉េចរឿងហ្នឹងបាច់ គាត់ចតឡាន អញ្ចឹងគាត់ចតឡានឥឡូវមកមើលផ្ទះគេផ្ទះឯង ខ្ញុំក៏ប្រាប់គាត់ ហើយមូលហេតុអីបានជាដល់ថ្នាក់គាត់ចោះមកជេរ គាត់ចុះបងឯងឃើញមិញស្រាប់ហើយប្រពន្ធគាត់វាយ មកដឹងអី ប្រពន្ធខ្ញុំទៀត ខ្ញុំចេះ បាទខ្ញុំចង់ចុះសម្រាប់ស្នាមលើមុខបងស្នាមអីដែរ នឹងស្នាមគាត់ផ្ទះ គាត់ផ្ទះពេលដែលនៅបងនឹងអង្គុយលើម៉ូតូ លើម៉ូតូ អោអូនទូចចឹងដែរ ហ្នឹងគេឃើញគ្រប់គ្នាគេតែអាមួយហ្នឹងមែន ផ្ទះចំណៃណាបង បាទប្រិមិត្តឥឡូវគឺបងស្រីគាត់មានថតនៅស្នាក់ស្នាមនៅលើមុខគាត់ដោយមានស្នាមក្រហមនៅលើផ្ទៃមុខបាទបាទនេះប្រិមិត្តនេះឥឡូវពណ៌គាត់ហ្នឹងគឺមានស្នាមក្រហមដោយសារតែស្នាមហ្នឹងគឺមានការតាក់កំភ្លៀងផងដែរបាទហើយឥឡូវនេះផងដែរគឺបង្កមានការកកស្ទះមែនតើប្រិមិត្តបាទវត្តមានខាងមកសមត្ថកិច្ចក៏បានមកដល់ទីតាំងកន្លែងកាត់ហើយដែរ គាត់ថាខ្ញុំហ្នឹងច្អល់មុខទៅប្រពន្ធគាត់ណា ខ្ញុំ ណាបងមិនសិត បងថតឡានថតទៅណាបងណា ខ្ញុំលើផ្លូវសាធារណៈបង គាត់ បាទបាទឥឡូវមានប្រិមិត្តគាត់ខមមិនថាអ៊ីក្នុងឡានគាត់ឆ្លើយថាចង្អុលមុខបងស្រីជិះម៉ូតូនឹងដល់មុខហ្មងនេះបងនេះនេះនេះព្រោះមានប្រិមិត្តគាត់ខមមិនបាទបាទបាទប្រិមិត្តគឺទីតាំងកន្លែងនេះផងដែរគឺស្ថិតនៅតាមបណ្ដោយផ្លូវម៉ៃសេតុងកែងផ្លូវបត់ទៅខាងផ្លូវបឹងសាឡាងវិញប្រិមិត្តបាទបត់ទៅខាងបឹងសាឡាងវិញបាទប្រិមិត្តនេះគឺឥឡូវកំពុងតែមានការកកស្ទះមែនទែនដោយសារតែជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍បង្កទៅជាករណីហិង្សាទៅវិញប្រិមិត្តដោយករណីនេះគឺបាទឥឡូវឃើញមានការកកស្ទះឲ្យប្រិមិត្តបាទនេះគឺផ្សារដើមកបាទនៅផ្សារដើមកកាច់ជ្រុងបត់មកចូលទៅខាងបឹងសាឡាងតែម្ដងហើយមុននេះផងដែរបាទគឺយើងឃើញថាមានពេលដែលមានការផ្ទុះសារាយនេះគឺបាទបាទប្រិមិត្តរករឿងខ្ញុំទៀតបាទបាទរករឿងខ្ញុំហើយទីតាំងនេះចិត្តនឹងតំប៉ាំងសៀវម៉ៃតែម្ដងឥឡូវគឺយើងឃើញហើយថាមានប្រិមិត្តគាត់ខមមិនមកប្រាប់យើងថាមុននេះពេលដែលគាត់ជិះកាត់បាទឥឡូវយើងឃើញហើយប្រិមិត្តបាទបាទអ៊ំស្រីគឺ ពេលកើតហេតុភ្លាមភ្លាមហ្នឹងគាត់អត់មានចោះមកតាមអ្វីយើងដឹងគឺគាត់អត់ចោះមកនិយាយសម្របសម្រួលនេះត្រឹមត្រូវទេអត់មានសួរដើមសួរហេតុសួរផលទេមកដល់ច្អល់មុខអូចឹងមកដល់ចោះភ្លាមជេរម៉ែច្អល់មុខយកមកតែសិនតែចេះបងច្អល់ឡើងដល់ក្រាំមកបាទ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  លេងពុកឡើងលេងបាក់ច្បាមដៃពីរផ្ទះយក ព្រោះមានប្រិមិត្តគាត់ជីកាត់ហ្នឹងគាត់ខមមិនប្រាប់ថាគាត់ឃើញដែរមានអ្នកឃើញមានអ្នកគាត់ជីកាត់ហ្នឹងគាត់ឃើញផងដែរគាត់ខមមិនមកបាទបាទប្រិមិត្តទូរទស្សនិកជនឥឡូវនេះគឺសមត្ថកិច្ចព្យាយាមសម្របសម្រួលនៅនឹងកន្លែងនេះម្ដងបាទសម្រាប់បងអ៊ំស្រីដែលវាយគឺនៅក្នុងរថយន្តប្រិមិត្តបាទនៅក្នុងរថយន្តឯណោះបាទករណីគាត់ចតឡានចឹងហើយក៏ជិះមកក៏ឲ្យផ្ទះឲ្យគាត់ចូលគៀនណាតែគាត់ខឹងសបាទៅជាចុះពីឡានមកច្អល់មុខគេហើយវាយគេមកភ្លៀងបាទនៅអ៊ំស្រីនៅក្នុងរថយន្តនេះប្រិមិត្តបាទករណីនេះគឺជាដោយសារតែគាត់ចូលមកចតទិញនំប៉័ងសៀវម៉ៃប្រិមិត្តបាទគាត់ចតមកគាត់មានធ្វើការវាយសញ្ញោដើម្បីសុំចតនៅជំហៀងផ្លូវហើយណាមួយវិញទៀតរថយន្តរបស់គាត់ចតប្រឆាកផ្លូវទេប្រិមិត្តបាទចតនៅប្រឆាកផ្លូវយ៉ាងតែម្ដងហើយគ្រាន់តែបងប្រុសហ្នឹងគាត់ជិះមកពីក្រោយគោះឲ្យរថយន្តហ្នឹងចូលទៅគៀនបន្តិចក៏ប៉ុន្តែគឺបែរជាម្ចាស់រថបងស្រីបាទអ៊ំស្រីដែលជាភាគីខាងរថយន្តហ្នឹងគឺចុះមកចង្អុលមុខហើយធ្វើការបាទបតាយបន្តគ្នាផ្ទះបងស្រីបាទនេះបងស្រីម្នាក់ហ្នឹងគឺត្រូវមកកំភ្លៀងប្រិមិត្តនេះហើយមុនហ្នឹងផងដែរបងស្រីម្នាក់ហ្នឹងគឺគាត់មានពោកូនគាត់ទូចទេប្រិមិត្តបាទកូនគាត់ទូចមែនតើនេះអូនហ្នឹងបាទអូនមួយទូចហ្នឹងបាទគាត់ពោហ្នឹងដៃដូច្នេះពេលដែលគេមកគាត់ចាក់គេចាប់ដៃគាត់ជាប់បាទវាយយកវាយយកតែម្ដងបាទត្រូវមុខមួយកំភ្លៀងបាទឥឡូវចុះមកទៀតហើយប្រិមិត្តបាទហ្នឹងគឺអ៊ំស្រីម្នាក់ហ្នឹងហើយបាទឥឡូវរឿងមានការកកស្ទះបន្តិចឯងបាទសំខាន់តែបៃតងប្រិមិត្តដែលឆ្លងកាត់តាមបណ្ដោយផ្លូវបាទខាងបឹងសាឡាងឡើងមកខាងផ្សារដើមកបាទសំខាន់តែបៃតងចំនួនបងបងដែលមានបញ្ហានេះផងដោយសារតែឥឡូវនេះគឺចំនួននេះគឺអត់ត្រូវរើគ្នាទេប្រិមិត្តបាទបាទនៅអ៊ំស្រីម្នាក់ហ្នឹងគឺនៅក្នុងរថយន្តនៅឡើយទេគឺមុននេះគាត់អង្គុយនៅកាប៊ីនមុខហើយបាទពេលដែលឆ្លោះគ្នាហ្នឹងគឺមានការចោះមកវាយគ្នាបតាយបន្តតែម្ដងបាទគាត់ហើយឥឡូវយកទៅប៉ោះហ្មងបងអាអាចដាក់ពីម្ដងទៀតដាក់ពីម្ដងយកមកមកថាគេនឹងហៅវាដាច់សាច់ចឹងគាត់ហៅគេវិញទៅវារត់គ្នាចាំឲ្យប្រើដៃទៅឲ្យបងបាយទៅដាក់ធ្វើដំណើរគាត់ខាងអីគេផ្ទះខ្លួនឯងប៉ុណ្ណឹងខ្លួនឯងនឹងអង្គុយលើម៉ូតូទៀតបាទប្រិមិត្តមុននេះផងដែរគឺបងស្រីពេលនៅលើម៉ូតូគឺពោអូនដូច្នេះប្រិមិត្តនេះពោចឹងដល់ពេលតែគាត់ចោះមកគឺផ្ទះកំភ្លៀងបងស្រីយកតែម្ដងហើយច្អល់មុខហៅអញងែងអញហងអីទៅណាអាស្រួលបន្តិចហើយហើយនេះអូនតូចនឹងមុនហ្នឹងគឺសំណាងមិនដាក់ត្រូវហើយនេះគឺភាគីប្តីខាងតកងរថយន្តប្រិមិត្តបាទគាត់មុនហ្នឹងគាត់ក៏យកយកអានេះមុនបាទប្រិមត្តទូរទស្សនិកជនយើងសម្រាប់ជុំវិញព័ត៌មានមួយនេះយើងនឹងធ្វើការអាប់ដេតចូលទៅក្នុង app របស់សារព័ត៌មានជួយសង្គមតែម្ដងហើយគណៈភេទដែរយើងក៏សូមអរគុណផងដែរដល់ទឹកភេសជ្ជៈសូរ៉ាដែលបានឧបត្ថម្ភរាល់ការផ្សាយផ្ទាល់របស់ភេទសារព័ត៌មានជួយសង្គមយើងនឹងធ្វើការតាមដាននៅជុំវិញរឿងនេះនៅឯបាសប៉ុស្តិ៍នគរបាលរដ្ឋបាលបឹងសាឡាងហើយយើងធ្វើការអាប់ដេតនៅជុំវិញព័ត៌មាននេះឲ្យប្រិមត្តទូរទស្សនិកជនបានដឹងហើយបាទជ្រាបច្បាស់នៅក្នុង app របស់សារព័ត៌មានជួយសង្គមតែម្ដងបាទហើយគណៈពេលដែរខ្ញុំបាទហេងមេងសូមបញ្ចប់ស្ដីការនៅទីតាំងកន្លែងការហេតុចិត្តនឹងផ្សារដើមកសូមអរគុណនិងសូមគោរពលា